OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានការចែករំលែកមួយទាក់ទងជាមួយ AI ដែលអាច generate text ហ្នឹងទៅជារូបភាពឬក៏ជាវីដេអូអញ្ចឹងទាក់ទងជាមួយការ generate លឿនហើយងាយស្រួលដូចទៅលើ AI ផ្សេងផ្សេងទៀតដែរតែ AI មួយនេះវាមានមុខងារទៅលើវីដេអូមួយទៀតអញ្ចឹងអ្នកទាំងអស់គ្នាអាចអឺប្រើបានងាយស្រួលជាង AI ផ្សេងផ្សេងដូចជា GPT ឬក៏អីអញ្ចឹងណាអញ្ចឹងទាក់ទងជាមួយ AI ហ្នឹងអ្នកទាំងអស់គ្នា search មក Bing Image Creator AI នេះជា AI របស់ Google របស់ Microsoft អញ្ចឹងអឺអ្នកទាំងអស់គ្នា search មកអ្នកទាំងអស់គ្នា scroll មកមកឃើញពាក្យ Microsoft ហើយអញ្ចឹងចុចចូលក្នុង link ហ្នឹងមកបន្ទាប់ពីចូលមកដល់កន្លែងនេះអ្នកទាំងអស់គ្នាចុចនៅលើរូបភាពដែលបង្ហាញនឹងមួយមកចូលមកដល់ AI របស់យើងហើយ OK អញ្ចឹងចូលមកដល់ចំណុចនេះអឺទាក់ទងជាមួយអឺការ generate ណាអ្នកទាំងអស់គ្នាអាច generate ជាវីដេអូឬក៏ជា image តែមុននឹង generate បានអ្នកទាំងអស់គ្នាត្រូវ log in account Gmail របស់យើងមួយមកអញ្ចឹងអ្នកទាំងអស់គ្នាអឺអាចចូលមកដល់កន្លែងនេះមាន display វាជា sample ឬក៏រូបភាពអី sample អញ្ចឹងណាអញ្ចឹងវាមានវីដេអូមាន image អ្នកទាំងអស់គ្នា select ទៅតាមតម្រូវការរបស់យើងមកតែឥឡូវខ្ញុំបង្ហាញទៅជាមួយ image សិនអញ្ចឹងទៅទៅជាមួយការ generate អ្នកទាំងអស់គ្នាអាចបញ្ចូល text មកឥឡូវខ្ញុំបានសរសេរ text នៅលើ note ហើយអញ្ចឹង copy ដល់តែម្ដងទៅតែបើអ្នកទាំងអស់គ្នាអត់ទាន់មានអាចតេស្តនៅលើដូច text ដែលខ្ញុំបង្ហាញនេះក៏បាន OK បើ text ដែលអ្នកទាំងអស់គ្នាត្រូវការតែប៉ុណ្ណឹងទេអ្នកទាំងអស់គ្នាចុច create មកបន្ទាប់ពីចុច create វានឹងដំណើរការ process ឲ្យយើងហើយអញ្ចឹងយើងធ្វើការរងចាំប្រហែលជាប្រហែល second ទៅទៅតាម text គឺទៅតាមអ៊ីនធឺណិតរបស់យើងដែរទៅតជាមួយការ generate ហ្នឹងណាអញ្ចឹង speed របស់វាមិនយូរមិនឆាប់ទេមកល្មមដែលអាចយើងប្រើប្រាស់ទៅបានណានេះវាបង្ហាញមកមាន4មាន4រូបភាពអញ្ចឹងណាអញ្ចឹងយើងអាច select យកផ្សេងផាតវាផ្សេងផ្សេងទៀតក៏បានដែរឥឡូវជាមួយខ្ញុំតែ7.3មកអឺកន្លែងនេះខ្ញុំយក GPT 4ចឹងខ្ញុំ generate ម្ដងទៀតវានឹងបង្ហាញ display តែមួយរូបទេតែមួយរូបអញ្ចឹងវាអាចនឹងចេញធំជាងមិញណាអញ្ចឹងយើងធ្វើការរងចាំតិចមកឥឡូវខ្ញុំសុំកាន់តិចទៅលឿនតិចកុំឲ្យវីដេអូវែងឆ្ងាយពេក OK ហ្នឹងហើយរូបភាពយើងចេញមកបានបែបនេះហើយគឺរូបភាពនិយាយទៅមកល្មមមកដូចយើង design ចឹងយើងបាច់ត្រូវការ design ក៏យើងអាច generate បានដែរហើយយើងក៏អាច save បានដែរអញ្ចឹងអ្នកទាំងអស់គ្នាចុចលើរូបមកវាមាន option មួយគេថា download អញ្ចឹងអ្នកទាំងអស់គ្នាអាច download យកទៅប្រើប្រាស់ទូទៅបានជាប្រភេទ JPG ឬក៏ MP4 អញ្ចឹងណាអអធ្យាស្រ័យឬក៏ PNG អញ្ចឹងអ្នកទាំងអស់គ្នា save មកអាចបើកប្រើប្រាស់បានមួយវិញទៀតបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូ channel របស់ខ្ញុំសូមជួយចុច like ចុច subscribe channel YouTube ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តបន្តទៀតសម្រាប់ការចែករំលែករបស់ខ្ញុំអរគុណ។